មានអតិពលស្គាល់អ្នកណាក៏អត់ប្រយោជន៍អ្នកគ្មានអតិពលស្គាល់អ្នកណាក៏អត់ប្រយោជន៍ដែរមើលវីដេអូនេះរួចអាចធ្វើឲ្យអ្នកភ្ញាក់ខ្លួនសូមឲ្យអ្នកចុចបេះដូងនិងរក្សាទុកមើលថ្ងៃក្រោយជាដំបូងអ្នកត្រូវដឹងថាប្រើមនោសញ្ចេតនារាប់អានមិត្តភ័ក្តិគឺជិះក្របីចម្លងភពទេប្រើអតិពលស្រូបទាញមកទើបយូរអង្វែងជាការពិតទំនាក់ទំនងគឺជាធនធានមួយប៉ុន្តែបើសិនជាអ្នកគ្មានសមត្ថភាពអ្នកស្គាល់អ្នកណាក៏អត់ប្រយោជន៍ក្នុងជីវិតរស់នៅប្រចាំថ្ងៃមនុស្សភាគច្រើនចាប់អារម្មណ៍លើទំនាក់ទំនងសង្គមខ្លាំងយកពេលវេលាភាគច្រើននិងថាមពលរបស់ខ្លួនខ្ជះខ្ជាយលើកន្លែងគ្មានប្រយោជន៍ការគិតរបស់គេគឺមានមិត្តភ័ក្តិច្រើនហើយទើបមានផ្លូវស្រួលដើរប៉ុន្តែតាមការពិតអ្នកស្គាល់មនុស្សច្រើនមិនមែនស្មើនឹងមានទំនាក់ទំនងធំទូលាយនោះទេទំនាក់ទំនងពិតប្រាកដមិនមែនថាអ្នកស្គាល់មនុស្សប៉ុន្មានអ្នកនោះទេគឺថាមានមនុស្សប៉ុន្មានអ្នកចង់មកស្គាល់អ្នកពាក្យមួយឃ្លាដែលពេញនិយមនៃរង្វង់សង្គមគឺចេះផ្លាស់ប្ដូរមេគុណក៏អាចនិយាយបានថាអ្នកអាចផ្លាស់ប្ដូរមេគុណកាន់តែធំទំនាក់ទំនងមនុស្សក្នុងសង្គមកាន់តែច្រើនចងចាំទំនាក់ទំនងមិនមែនបានមកពីការរត់ដេញតាមចាប់នោះទេប៉ុន្តែគឺបានមកពីការស្រោបទាញមានតែការដោះដូរតម្លៃស្មើទេទើបអាចទទួលបាននូវជំនួយសមហេតុសមផលស្ដាប់សម្ដីនេះហើយអ្នកមានអារម្មណ៍ថាខុសខើទេប៉ុន្តែគឺជាការពិតមនុស្សម្នាក់អាចផ្លាស់ប្ដូរតម្លៃកាន់តែធំអង្កត់ផ្ចិតនៃទំនាក់ទំនងសង្គមកាន់តែធំមនុស្សដែលស្រូបទាញបានកាន់តែច្រើនដូច្នេះកាន់តែមានបញ្ញាច្រើនពេលវេលាទំនាក់ទំនងក្នុងសង្គមរបស់គេក៏កាន់តែតិចនោះក៏ព្រោះតែពួកគេដឹងថាប្រភពនៃទំនាក់ទំនងមិនមែនស្ថិតនៅលើខ្លួនអ្នកដទៃទេគឺស្ថិតនៅលើខ្លួនឯងមនុស្សជាច្រើនមិនយល់នៅរឿងមួយគឺថាសមភាពធនធានទើបអាចជួយគ្នាទៅវិញទៅមកបានទំនាក់ទំនងក្នុងសង្គមពិតប្រាកដគឺការបង្កើតបណ្ដាញគុណតម្លៃដ៏រឹងមាំមួយស្នូលនៃទំនាក់ទំនងគឺការដោះដូរធនធានគ្នាទៅវិញទៅមកអាចនិយាយបានថាគេជួយអ្នកក៏ត្រូវមានតម្លៃស្មើគ្នាទៅជួយគេវិញដែរនៅពេលដែលអ្នកមិនមានសមត្ថភាពគ្រប់គ្រាន់ទោះបីជាជួបប្រទះមនុស្សអស្ចារ្យប៉ុណ្ណានៅមុខគេអ្នកសូម្បីតែផោមក៏មិនមែនដែរអញ្ចឹងបានថានៅពេលដែលអ្នកមិនទាន់ខ្លាំងកុំចំណាយពេលច្រើនពេកក្នុងការធ្វើទំនាក់ទំនងអ្នកគួររៀនសូត្រឲ្យបានច្រើនរៀនគិតរៀនគូរធ្វើកិច្ចការឲ្យបានច្រើនទើបអាចឡើងតម្លៃខ្ពស់បន្តិចក្នុងបណ្ដាញមនុស្សបោះបង់ចោលនូវមិត្តភ័ក្តិឥតប្រយោជន៍ទំនាក់ទំនងអត់បានការលើកកម្ពស់កម្រិតនៃការគិតរបស់ខ្លួនដូចនេះទើបពិភពលោករបស់អ្នករឹតតែធំទើបមានមនុស្សកាន់តែច្រើនចូលមកចិត្តអ្នកពុំនោះទេអ្វីទាំងអស់គឺគ្មានបានការ